ក្រោយពីព្រះអង្គចាន់រាជាសោយទីវង្គតទៅព្រះរាជបុត្ររបស់ព្រះអង្គដែលជាមហាឧបរាជបានឡើងសោយរាជស្នងដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្តេចព្រះរាជអង្ការព្រះបរមិន្ទរាជាធិរាជព្រះបរមិន្ទរាជាធិរាជមិនខុសពីព្រះបិតាព្រះអង្គគឺព្រះអង្គចាន់ឡើយទ្រង់ជាព្រះមហាក្រសត្យសឹកដ៏អង់អាចក្លាហានព្រះអង្គទ្រង់បានបន្តស្នើព្រះហស្តព្រះបិតារបស់ព្រះអង្គដោយបានវាទាមទារយកមកវិញ នៅខេត្តខ្មែរមួយចំនួនភាគខាងលិចដែលសៀមបានឆក់ប្លន់យកទៅនោះជាច្រើនលើកគឺម្ដងនៅឆ្នាំ1870ខ្មែរលើកទ័ពប្រមាណ 20,000នាក់ទៅវាយក្រុងស្រីអយុធ្យាតែវាយមិនបានមួយលើកនៅឆ្នាំ1870គឺឆ្លៀតពេលដែលស្ដេចភូមាបានលើកទ័ពមកលុកលុយប្រទេសសៀមដាក់ជាចំណុះភូមាទ័ពខ្មែរក៏ចូលវាយហើយវាយយកបានខេត្តនគររាជសីមាមកវិញ ហើយដាក់មន្ត្រីខ្មែរឲ្យកាន់កាប់នៅទីនោះមួយលើកទៀតនៅឆ្នាំ1874ឆ្លៀតពេលដែលទ័ពសៀមលើកទៅជួយភូមិមាតដោយបង្ខំដើម្បីវាយយកប្រទេសលាវទ័ពខ្មែរក៏បានចូលវាយក្រុងអយុធ្យាប្រទេសសៀមម្ដងទៀតពេលនោះខ្មែរវាយរំដោះយកខេត្តភាគខាងលិចរបស់ខ្លួនមកវិញបានមួយចំនួនចាប់តាំងពីពេលនោះមកដោយមានការគៀបសង្កត់ពីប្រទេសភូមិផងនិងពីប្រទេសខ្មែរយ៉ាងខ្លាំងក្លាពេកផងព្រះមហាធម្មរាជាស្ដេចសៀម ត្រូវបង្ខំចិត្តទទួលធ្វើសន្ធិសញ្ញាចងស្ពានមេត្រីជាមួយខ្មែរនៅក្នុងឆ្នាំ1574នោះដោយព្រមប្រគល់ថ្វាយព្រះមហាក្សត្រខ្មែរនៅខេត្តនគររាជសីមាបច្ចឹមបុរីចន្ទបុរីហើយធ្វើព្រះរាជពិធីសត្យសញ្ញាព្រះរាជមេត្រីនិងបោះគោលសីមាត្រង់តំបន់រអាងសិលាខេត្តស្រកែវជាព្រមប្រទល់ប្រទេសទាំងពីរផងគឺដែលហេតុនេះហើយ បានជាវិសាលភាពនៃប្រទេសកម្ពុជាក្នុងសតវត្សទី16នោះមានភាពធំទូលាយបង្គួរគឺខាងត្បូងទួលសមុទ្រខាងកើតទួលនឹងប្រទេសចម្ប៉ាឯខាងលិចខេត្តនគររាជសីមាសង្កៀសកូខ័នស៊ីសកេតបច្ចឹមបុរីចន្ទបុរីត្រាតរយងឡានៅជារបស់ខ្មែរទាំងអស់ម្យ៉ាងទៀតនៅក្នុងរាជរបស់ព្រះបាទបរមិន្ទបរមរាជានេះប្រទេសខ្មែរក៏បានធ្វើសង្គ្រាមជាមួយនឹងប្រទេសលាវផងដែរ នៅឆ្នាំ1876ស្ដេចលាវបើតាមឯកសារខ្មែរថាព្រះនាមព្រះចៅស៊ីសត្តនាគណហុកបានបបួលស្ដេចខ្មែរភ្នាល់ប្រជល់ដំរីដោយដាក់នគរជាក្រយាដំណាំងគឺមានន័យថាបើដំរីនគរណាចាញ់នគរនោះនឹងក្លាយជាចំណុះក្នុងការភ្នាល់ប្រជល់ដំរីនេះទៅទៅបើតែដំរីរបស់ប្រទេសលាវឡានឆាងធំជាងដំរីខ្មែរតែទីបំផុតដំរីខ្មែរទទួលបានជោគជ័យលើដំរីលាវ ព្រះចៅស៊ីសត្តនាគណហុកស្ដេចនគរលាវជ្រាបដូច្នោះទ្រង់ផ្ញើជាខ្លាំងហើយក៏លើកទ័ពយ៉ាងធំតាមផ្លូវគោកផងតាមផ្លូវទឹកផងចុះមកវាយនគរកម្ពុជាទ័ពជើងគោកដែលជាទ័ពធំរបស់លាវមកជួបប្រយុទ្ធជាមួយទ័ពខ្មែរនៅខេត្តអាសន្ទុកឯទ័ពជើងទឹកច្បាំងគ្នានៅចម្ងាយប្រមាណ30គីឡូម៉ែត្រពីខាងជើងភ្នំពេញនោះត្រូវទទួលបរាជ័យបែកទ័ពរត់ខ្ចាត់ខ្ចាយដកថយទៅវិញអស់ក្នុងសង្គ្រាមនេះ ខ្មែរចាប់បានលាវមកធ្វើជាឆ្លើយជាច្រើនហើយចាត់ឲ្យទៅនៅខេត្តខាងត្បូងខ្លះខេត្តខាងលិចខ្លះហើយខ្លះទៀតទៅនៅខេត្តគោកសេះត្រង់តំបន់ដែលព្រះបាទបរមិន្ទបរមរាជាទ្រង់ប្រទានឈ្មោះថាបានឡាវឈៀងរៃប្រែថាស្រុកលាវឈៀងរៃដែលបានក្លាយមកជាស្រុកបារាយមកដល់សព្វថ្ងៃនេះខ្លះទៀតឲ្យទៅនៅបាភ្នំនិងមួយចំនួនសម្រាប់ឲ្យថែរក្សាវត្តភ្នំដូនពេញដែលខ្មែរនិយមហៅថាពួកលាវបាក់ទូកជារៀងរហូតមក នៅឆ្នាំ1567ក្នុងបំណងសងសឹកលាវបានលើកទ័ពចូលមកកម្ពុជាម្ដងទៀតតែដោយពេលនោះមានភ្លៀងធ្លាក់ខ្លាំងផងហើយពួកភូមិបាននាំទ័ពសៀមចូលមកវាយប្រទេសលាវផងកងទ័ពលាវក៏ដកថយពីកម្ពុជាទៅវិញអស់ខាងវិស័យសាសនាវិញព្រះបាទបរមិន្ទបរមរាជាជាពុទ្ធសាសនិកមួយព្រះអង្គដែលបានយកព្រះទ័យទុកដាក់ទំនុកបម្រុងព្រះពុទ្ធសាសនាណាស់ព្រះអង្គទ្រង់បានសាងវត្តនៅព្រះអន្ទាបនៅក្នុងបរិវេណបន្ទាយលង្វែក ក្រោយពីបានបំពេញសន្ធិសញ្ញាមេត្រីភាពជាមួយសៀមរួចមកប្រមាណជិត2ឆ្នាំព្រះបាទបរមិន្ទបរមរាជាទ្រង់សោយទីវង្គតនៅឆ្នាំ 1576នៃគ្រិស្តសករាជក្នុងរាជធានីលង្វែកនោះទៅ